បើអាចារ្យនេះធ្វើឲ្យគេមានផ្ទៃពោះបាត់ទៅហើយ អញនិយាយពីស្អីបងចាំខ្ញុំឲ្យណាមានផ្ទៃពោះ គួរតែដឹងហើយថាអ្នកណាមានផ្ទៃពោះ ទេមិនពិតទេ អូនជពូហើយអូនឯងកាត់អីហ្នឹង ខ្ញុំ អូនមានរឿងអីនេះមេចិត្តភ្លៀងហើយចេញមកក្រៅតែអីចូលក្នុងផ្ទះហុយគេមានរឿងអីអញ្ចេះ ឡាថ្ងៃនេះក៏ធ្វើបានផ្នែកបែបនេះណាខ្ញុំទោសស្ដាស្ដាកាន់អីហ្នឹងក្បាលកាន់អីហ្នឹងស្ដាចាប់ឡើងជួយស្ដាផង ទុកស្ដាខ្ញុំមកវិញតែលោកចូលទៅនាំតែមានរឿងទេអញ្ចឹងខ្ញុំផ្ញើស្ដាផងណាមិនទេស្ដាខ្ញុំអាចមើលបាន ស្ដានាងក្បាលកាត់អីណា នេះបងប្រហែលជាបារម្ភពីសេដាខ្លាំងហើយមើលទៅរឿងរបស់យើងចាប់រឿងនេះមិនបានទេណាខ្ញុំមិនព្រម អូយហើយចាសេដាមិនដឹងយ៉ាងម៉េចយ៉ាងម៉េចហើយទេនេះអូយចាពេទ្យចាពេទ្យណាចាសេដាគេយ៉ាងម៉េចហើយចៅ អូអូនស្ដាគេលេងអីហើយ អូយយាយនេះធូរទ្រង់តិចតែយាយឆ្ងល់អានេះចាសេដាមករយៈនេះមិនក៏ទ្រុឌទ្រោមម្លេះ អាចមកពីអូនស្ដាគាត់សម្រាប់តិចពេកទៅដឹងលោកយាយកុំបារម្ភអីខ្ញុំបានឲ្យថ្នាំគាត់លេបរួចហើយ ចាពេទ្យចាពេទ្យឯណាពិតជាមនុស្សល្អពិតមែនអឺហើយនិយាយអញ្ចឹងណាអឺរឿងចៅហើយនឹងចៅចម្ពូទៅដល់ណាណៃហើយចៅ អឺគឺ អឺយ៉ាងម៉េចចៅនឹងចៅចម្ពូមានរឿងអីជាមួយគ្នាមែនចៅ អូគ្មានរឿងអីទេលោកយាយខ្ញុំនិងអូនជីពូយកចិត្តគ្នាល្អណាស់អញ្ចឹងលោកយាយសម្រាប់ទៅខ្ញុំមានការទៅក្រៅបន្តិច អឺចាចាអូយអូយ លោកយាយលោកយាយ យាយអើយហើយស្អីនេះអឺ លោកយាយហ៎នេះនិគីមិត្តភក្តិខ្ញុំគេតបមកពីបរទេស អឺជំរាបសួរលោកយាយ អឺល្អណាស់ចៅអូយមើលចោរូបរាងស្អាតណាស់នេះ និគីគេតបតែរៀនចប់អញ្ចឹងហើយគេក៏ចង់មកសុំផ្ទះយើងនៅមួយរយៈហ្នឹងណាលោកយាយ អឺមិនអីទេ នៅតាមសម្រួលចោះចៅចារំដូឡាអឺនាំមិត្តភ័ក្តិរបស់ចៅឯងណាទៅមើលរៀបចំបន្ទប់រៀបចំអីនៅទៅណាចៅ អឺហើយអរព្រះគុណខាងណាលោកយាយ ឃើញទេយាយយើងចិត្តល្អណាស់អញ្ចឹងលោកយាយខ្ញុំនាំនិគីទៅសម្រាប់សិនទេណា អឺជំរាបលាលោកយាយ អឺសុខសប្បាយណាចៅ អូយបងចម្ពូកំពុងក្រោមការអស់ហើយណោះនៅតែជាកសិត្រីដូចដើមរឿងដែលខ្ញុំប្រាប់បងព្រឹកមិញបងកុំយកទៅដាក់ក្នុងចិត្តអីណាព្រោះថាសេដាមានផ្ទៃពោះជាមួយបងច័ន្ទទៅហើយបងឯងក៏ជួបពាក្យហើយហើយបងក៏ជួបពាក្យហើយដែរគ្មានអីទាក់ទងគ្នាទេទេមិនអញ្ចឹងអីបង ហាបងសេដាមានផ្ទៃពោះ ស្អីគេនាងណាមានផ្ទៃពោះហើយនាងស្ដានឹងបងនឹងឯងហ៎អូយចូលរួមអសាទរផងអឺមិនត្រេកអរទេហ៎នេះនឹងឯងបានគួយពោះហើយណា បងស្ដាំនឹងផ្ទៃពោះអុយអានស្រាប់ជាសំខាន់ទេបងនេះពិតជាចិត្តធ្ងន់មែនដឹងរឿងប៉ុណ្ណឹងហើយដូចជាគ្មានអារម្មណ៍អីសោះ ណែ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 ស្រាប់បើជាលាក់ទៅហ៎ស្រីម្នាក់នោះដូចនិយាយបញ្ឈឺបង បងបងចម្ពូជាបងរបស់យើង អឺដូចនិយាយបញ្ឈឺបងចម្ពូហ្នឹងណា នេះចាប់ហើយមែនទេបើចាប់ហើយក៏ចេញទៅ អេអេអេនេះចាប់ផ្ដើមក្តៅខ្លួនហើយមែនអារម្មណ៍នេះបញ្ជាក់ថាបងឯងនៅស្រឡាញ់បងចាន់ហើយ ឃើញថាមិនពាក់ព័ន្ធជាមួយនាងទេចេញទៅ មិនពាក់ព័ន្ធនឹងខ្ញុំទេបងប៉ុន្តែខ្ញុំនេះវាអស់សំណើចបងប្អូនបង្កើតនឹងគ្នាដែរប៉ុន្តែប្រាប់ប្តីរួមគ្នាអស់ច្រឡំអាក្រក់ស្ដាប់ពេកទៅដឹងគួរតែប្រើពាក្យថាបងប្អូនបង្កើតតែប្រុសរួមជាមួយគ្នាបងមានគូដណ្ដឹងហើយណាគួរតែដើរលេងបងចាំឲ្យទៅសេដាទៅ កុំបញ្ចេះដឹងរឿងយើងប្រយ័ត្នទីបែបទេមិនឆ្ងាញ់ណាចេញទៅប្រយ័ត្នយើងទ្រាំមិនបាន អូយក៏បានដែរ អុយថាឲ្យចេះខុសរំដួលវាបញ្ឈឺបងនឹងឯងណាទុកអញ្ចឹងបានទេផ្ដល់ហ៎រំដួល ពិតជាសំចិត្តមែនតើអូហូបងរំដួលនេះក៏ចង់ចេញទៅដើរលេងទៀតហើយមែនបងគិតថាមកលេងសេដាហ្នឹងណា អឺបងពិតជាមិត្តល្អរបស់បងសេដាមែនណ ត្រូវហើយ បងនិងសេដាស្គាល់គ្នាមកតាំងពីតូចសុកទុកសេដាក៏ដូចជាសុកទុករបស់បងអញ្ចឹងបងទៅមើលសេដាសិនហើយណាអអាយយ មីពវែកទៅប្រាប់បងចម្ពូឲ្យបងចម្ពូនេះស្ដាប់បងសេដាហ្នឹងឯងគេហៅថាជាមិត្តល្អមកបងសេដាដឹងណាមិនទុកនាងឯង អូយបងប្អូននាងដូចតែគ្នាទាំងអស់ហ្នឹងជាចៅស្រីអ្នកមានមុខមានមាត់ប៉ុន្តែចរិតថោកទាបចូលចិត្តមើលងាយអ្នកដទៃជាប់ឈ្លីអ្នកដទៃគាត់ថាអ្នកដទៃមិនស្មើនឹងខ្លួនឯងបើជ្រុលជានឹងឯងដឹងចិត្តពិតយើងហើយផ្ដាំប្រាប់ទៅនេះសេដាផងចុះថាយើងសោកចិត្តខ្លាំងណាស់ដែលបានឃើញគ្រួសារនឹងឯងច្បាប់ច្បាប់បែបនេះនេះនោះ ស្រីពវែកដូចជានាងឯងណាគ្មានថ្ងៃបានសុខទេ ដាក់ទៅនាងរំដួលដាក់វារៀងម្ដង អូយអូយអូយនឹងឯងអូយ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  ហ៊ានវាយយើងហី អូយអូយអូយចាប់ចាប់បានហើយបានហើយអូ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 យតែបងយកឆ្ងាយហើយឲ្យមកឆត់ទីនេះទៀតកាពីពីមិនពិតឡើយ កាប់ថ្ងៃហ្នឹង អូយតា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  ក្លាស់ទៅហើយមែនណា អូយសម័យនេះនៅអឺរ៉ុបមិនដែលបានផ្ទះគ្នាអញ្ចឹងផង បងច័ន្ទ អូយអញឯអញទៅទៀតហើយហ៎រំដួល ចាស្រីនេះចាណាគិតបានល្អហើយដែលចាមិនទៅស្រឡាញ់អាចារ្យអាក្រក់រហំស្អីគេនោះយាយប្រាប់ឲ្យដឹងណាចិត្តយាយនេះមិនចង់បានអាចារ្យស្អីគេនោះមកធ្វើជាកូនប្រសាយាយសំបីតែបន្តិចណាចៅចាស្ដាចាស្ដាឯងធ្វើចិត្តឲ្យបានណាចាំយាយនេះទៅរកប្តីឲ្យចៅអាប្តីដែលល្អល្អនោះមានមកឲ្យចៅណាចៅឯងចៅឯងណាធ្វើតែចិត្តឲ្យសប្បាយទៅ ហើយប្រឹងហូបបាយឲ្យបានច្រើនច្រើនដើម្បីសុខភាពរបស់ចៅណាអូចាសេដាយាយនេះផ្លេចប្រាប់ចៅឲ្យឈឹងយាយស្គាល់មនុស្សប្រុសម្នាក់គេជាអ្នកមានស្រុកស្ដាំហើយមួយវិញទៀតណាអូយគេណាជាថៅកែទៀតផង លោកយាយក៏ប៉ុន្តែចៅមិនទាន់ចង់បានប្តីទេ អូយចាសេដាមិនទាន់ចង់បានប្តីស្អីអីនេះចៅណាមើលចុះរូបរាងពេញកំមុំល្មមយកប្តីហើយហើយនេះមួយវិញទៀតណាចៅឯងនេះក៏ធ្លាប់ទៅជាមួយអាចារ្យស្អីគេនោះណែកុំអោយអ្នកស្រុកអ្នកភូមិគេដឹងថាចៅធ្លាប់អញ្ចឹងហើយចៅប្រញាប់យកប្តីទៅចៅអូយចាសេដាចៅឯងណាមិនបាច់បារម្ភចិត្តអីទេណែយាយប្រាប់ឲ្យដឹងណាចាំយាយនេះយកទឹកទៅពលុតភ្លើងដែលកំពុងតែឆេះមិនអោយវារីករាលដាលទេចាសេដាឃើញទេយាយប្រាប់អីថាកុំអោយចានេះពិបាកចិត្តឲ្យហូបបាយច្រើនច្រើនទៅដើម្បីកុំឲ្យឈឺកាពីឃើញទេកាពីរបស់ចានេះរើហើយអូយមកទៅសម្រាប់អីចៅមកទៅសម្រាប់ចិនសិនណាចាណាអូយ មិនហើយហើយស្រួលខ្លួនអត់ ស្រួលខ្លួនក្បាលអីស្អីចង់សារអី អត់ទេអត់ទេហើយបងច័ន្ទមកទេនៅនោះបងច័ន្ទបងច័ន្ទសេទៀតហើយបងច័ន្ទ ហើយមិន មិនម៉ាយបង ដែរមិញនេះសេដាគេសម្លាប់បងបារម្ភណា បងខ្ញុំសួរត្រង់ត្រង់ណាបងដាច់ចិត្តពីជីពូអីវិញ បងគ្មានថ្ងៃឈប់ស្រឡាញ់ពូទេតែបើឲ្យដេកដើមវាមិនអាច គិតអញ្ចឹងត្រូវអីបង ហើយបងគិតធ្វើយ៉ាងម៉េចទៀត បងនៅចាំសម្លាញ់សេដាបើគេអាងដូចដើមបងក៏បណ្ដោយតាមហ្នឹង អញ្ចឹងបងឯងទៅហូបបាយខ្ញុំមានរឿងត្រូវចាត់ចែងបន្តិច កងគាកងគាថែនតើមើលកងគាផង បាទបងអាកងគាអាកងគាចាញ់ផងជឿល្អយើងនឹងសងទឹកជឿល្អ អាគងគេកណាច័ន្ទបានរបស់ឯង ណែចាប់ចាប់ចាប់បំបែកគ្នាសិនទៅ អាកងគាតិចចាត់ខ្ញុំដូចយើងមកតិច បងរបស់ឯងណែណាឆាប់ថាបងឯងមកជួបយកឥឡូវនេះ រំដួល យ៉ាងម៉េចនេះមាននឹងឯងជួយបងរបស់យើងអាកងគាស្ងាត់ អាគងគេអាចរយកអូយនេះមកយើងមានពេលយើងថ្ងៃច្រើននេះ រំដួលសុំសុំសុំទៅផងណា អត់អីអត់អីថ្ងៃក្រោយជួបគ្នាអូនអាថែនអូនេះជឹងល្អថ្ងៃក្រោយយើងនឹងសងទឹកនេះឯងអាថែននឹងទៅទៀតតោះអូយ អូយថាកែផាន់អូជំរាបសួរថាកែអូយមើលចោអូមានចេញមកហើយនេះអូមើលលយ ខ្ញុំមុននេះខ្ញុំចង់មកសួរសុខទុក្ខនាងមីងជំរាបសួរនាងមីង អូយតែកែផាន់នេះសភាពចុយមកហើយលើបឡើងលើបឡើង អូនាងមីងអញ្ចឹងខ្ញុំសូមអបមួយ អបមិនបានទេថាកែ តែបរទេសណានាងមីងនាងមីងក្លិនស្អុយចុយម៉ាយហើយ អូយថាកែនេះចេះតែនិយាយហើយអូ មកថាកែអញ្ជើញចូលក្នុងផ្ទះខ្ញុំសិនមកថាកែមក ម៉ាផ្ទះជូតជូតចុយម៉ាយអាដែរអាស្រេកទឹកចុយយ៉ាវ ថាកែសេទឹកក៏អូចាស្រីហ៎ចាស្រីអចាស្រីឯងទៅយកទឹកមកឲ្យថាកែផាន់បន្តិចមកចៅអូចាំតិចណាថាកែចាំតិច ចៃនេះទឹក អូអូ ចៅស្រីយាយអីក៏ជូតជូតម្លេះ អូអូបើខ្ជូដល់បើអញ្ចឹងថាកែអាចមើលបានណាអាចស្រេស្រង់បានអូចាស្រីមកគូកន្លែងនេះមកណាអូអូគូកន្លែងនេះទៅណាហត់ទឹកឲ្យបានថាកែទៅចៅ អូទឹកនេះផ្អែមចុយម៉ាយអើយណែអូនហើយណែឈ្មោះអី អូចៅខ្ញុំមកចៅខ្ញុំឈ្មោះសេដា វ៉ាវសេដា ចាចាចា លោកតកែស្រីមួយទៀតទៅជូតជូតណា ស្រីម៉េចអញខ្លាចប្រពន្ធអញវាយអញទៅក្បាលចុយម៉ាយហ្នឹង អូថាម៉េចព្រោះថាកែមានប្រពន្ធហ៎ អីខ្ញុំបាននិយាយចុយណា លោកយាយអញ្ចឹងខ្ញុំទៅវិញហើយណា អូចាសេដា នេះលេខលេខខ្ញុំ អូចាសេដា អូអាឆ្នះចុយម៉ាយអើយអាតកែផាន់ចូលចិត្ត អូយថាកែចូលចិត្តហ៎ចៅខ្ញុំចៅខ្ញុំថាកែអាចស្រេបានណា មានកអី ចាចា ពុចៅអើយយាយយាយក្មេក100,000ដុល្លារ បានបានបាន អូយអរគុណណាស់ថាកែអូយអូយ